bạc chân kẹt khách tích đầy mà đòn. Khánh ta lụ cổ rồi tàm lưu ảnh đất vi không chui tình tầng ớ. Ta sắp ta đã đọc tè ta nẹ lụ. Bà phê liêm nú. Bà sư kèng bè đôn nì dây mình chân tầm mà đòn. Lẹ cả nạ thà. Bà đã khánh gọt lụ khối mơ ta ảnh đất. Bà ảnh đất tớ không tình cổ rồi tầng ớ. Bà phê đục gọt tầm tè mà tè ta lụ cổ rồi thông dừng tè nẹ tình điện. Bà khánh nháy nhẹ xài. ប្រកាសពីថ្ងៃទី6ខែធ្នូឆ្នាំ2022កន្លងទៅនេះរឿងរ៉ាវមួយនាប្រទេសចិនក៏បានធ្វើឲ្យមានការហួចចិត្តនិងអស់សំណោចមិនតិចឡើយទៅតាមបណ្ដាញសង្គមបាទដោយមានស្ត្រីម្នាក់បានឃើញតាចាស់លក់គ្រួចនៅតាមផ្លូវអាណត្តិពេកខំជួយទិញទាំងចំការដបផ្ទះយ៉ាងមិនថាបាទខំទិញទាំងអាចំការដបផ្ទះមានអីដបដល់បាទមកដល់ភ្លាម ស្ទើរកាំងព្រោះផ្ទះតាសត្វតាវិឡាបើតាមព័ត៌មានបានដឹងផងថាស្ត្រីចិត្តល្អម្នាក់បានចែកដនដើរទៅឃើញតាចាស់ជរាវ័យប្រមាណជាង70ឆ្នាំកំពុងតែអង្គុយលក់ផ្លែក្រូចនៅតាមផ្លូវបាត់ហើយដោយសារតែអាណិតការបារម្ភសុខភាពរបស់លោកតានាងក៏បានចូលទៅជួយទិញទាំងអស់ដើម្បីឲ្យលោកតាបានទៅផ្ទះសម្រាប់ឲ្យបានលឿន បន្ទាប់ទៅនោះផងដែរក្រោយពីបាននិយាយសួរនាំលោកតារួចមកនាងក៏បានដឹងថាលោកតាបាននៅសល់ផ្លែក្រូទៀនទើបនាងក៏សម្រេចចិត្តបានយកអាសាជួយទៅទិញក្រូចទាំងអស់នោះនៅផ្ទះរបស់លោកតាទៀតព្រោះចង់ជួយដល់ទីបំផុតបើនាងក៏បានដើរតាមលោកតាបើតែក្រាន់តែដើរមកដល់មុខផ្ទះលោកតានាងក៏បានមានការភ្ញាក់ផ្អើលតែម្ដង ព្រោះផ្ទះរបស់លោកតាមិនមែនជាផ្ទះធម្មតាតែសុទ្ធតែជាផ្ទះវិឡាបរិយាកាសស្រស់ស្អាតទៀតផងហើយចំណែកឯតាមក្រូចក៏លោកតាបានដាំនៅពីក្រោយផ្ទះផងដែរបច្ចុប្បន្នក្រោយពីដឹងបែបនេះហើយស្ត្រីម្នាក់នេះក៏មិនបានខឹងអន់ចិត្តអីឡើយគ្រាន់តែមានការភ្ញាក់ផ្អើលតែប៉ុណ្ណោះបាទជាពិសេសនាងក៏រត់តែបាទធូរទ្រង់ទៅទៀត ដែលលោកតាមានកន្លែងរស់នៅមានសុខភាពល្អសុខសบายមិនលំបាកដូចនាងកនោះបាទខំដែរអ្នកតាបងប្អូនហើយបាទទិញក្រូចមកហើយថាតាមានទៀតអត់មានតាថាតាមានខ្លួយផ្ទះចឹងតែជួយទិញនៅផ្ទះទៀតបាទគ្មានណាគាត់ដើរកន្លែងឆែកដល់មុខផ្ទះគាត់តែវិឡាបប៉ុណ្ណាប៉ុណ្ណីបាទនេះជារឿងថាថា